យអ្នកនរគ្នាអុយអ្នកនរគ្នាដល់ខ្ញុំរត់មកទៅហេតុហូបនឹងថៃអត់អុយមុនដំបូងម៉ែខ្ញុំដេញខ្ញុំថានាងអីទៅមើលស្រូវបន្តិចមកទឹកឡើងហើយលោស្រូវវាអត់លួយវាងាប់ចឹងខ្ញុំថាអូខ្ញុំខ្ជិលទៅមានណានិយាយប្រមាថនឹងសោះម៉ែខ្ញុំទីគោលអស់រត់ដេញអូយលោកឲ្យលោកអាណាមិនព្រៃបងបងហើយម៉ែដេញគោលយកគោលអត់ដេញវាយហត់ផងរត់កាន់ទូរស័ព្ទផងកាន់អុយចាកាន់ collagen មកបេឡានេះផងអូបងបងឲ្យយល់ថាថ្ងៃនេះមកហត់ទៀតហើយអ្នកគ្នាអូយឡើងញ័រជើងណា ចូលបងបងឯងត្រូវអ្នកគេខ្លះដួលអស់ហើយនៅតែត្រូវខ្ញុំឯងខ្ញុំដើរតទៅដល់អត់ដឹងល្បិចល្មាអ្នកគ្នាហត់ខ្លាំងមែនទែននេះអ្នកទាំងអស់គ្នាបងបងមើលបងបងឥឡូវខ្ញុំសួរមើលបងបងណានៅទីក្រុងណាបងបងនៅទីក្រុងណាបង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 ស្គាល់អានេះហ่ะអាហ្នឹងគេហៅស្រូវស្រូវពេលគេយកទៅពេលវាផ្លែពេលវាទុំវាផ្លែទៅគេកិនយកទៅធ្វើអង្គគេកិនយកទៅធ្វើអង្គហើយគេយកទៅដាំបាយដូចបងបងញ៉ាំរាល់ថ្ងៃហ្នឹងណាអាហ្នឹងគេហៅស្រូវដាំចេញជីបាយយល់អត់អញអង្គដាំចេញជីបាយច្រឡំស្រូវដាំចេញជីបាយអ្នកគ្នាអូយអូយអ្នកគ្នាគេថាមកនេះមកបថុយថាអត់មានពាក្យខោជើងវែងអាយវែងអីណាមកខោអាវខ្លីយ៉ាងហ្មងអ្នកគ្នាអើយម៉ែខ្ញុំដេញវាយអ្នកទាំងគ្នាពេលមកដល់ស្រូវខ្លួនឯងហំរត់មកឡើងបែកទឹកខ្ចាយខ្ជិះខ្ចាយពេញហ្នឹងនេះអ្នកគ្នានេះតែអត់ភ្លេចទេជាមួយនឹង collagen មកបេឡាហ្នឹងរត់កាន់ផងអីផងអូយអ្នកគ្នាអើយភ្លេចអីភ្លេចបានភ្លេច collagen មកបេឡាភ្លេចមិនបានទេវ៉ែអ្នកនរគ្នានេះក្រោយផ្ទះខ្ញុំតែហ្នឹងលោកក្រោយផ្ទះខ្ញុំមកអ្នកគ្នានោះហើយខ្ញុំមកញ៉ាំ collagen មកបេឡាបងបងញ៉ាំអើបងបងមើលទៀតអ្នកគ្នាអូច្រឡំមុខបងញ៉ាំអញ្ចឹងអូយអ្នកគ្នាហើយគឺថាថ្ងៃចាំងជះមកល្អខ្លាំងមែនតើអញ្ចឹងណានាងខ្ញុំមកដេញអញ្ចឹងណាអ្នកគ្នាអើយជីវិតយើងកូនអ្នកស្រែបើងាកឡើងមិនមើលស្រែគេហៅកូនអ្នកស្រែទៅអីអ្នកនរគ្នានេះអានេះក៏ស្រែខ្ញុំអានេះក៏ស្រែខ្ញុំអានោះក៏ស្រែខ្ញុំដួលអស់ហើយអ្នកគ្នាអើយឥឡូវខ្ញុំមកញ៉ាំឥឡូវហត់ខ្លាំងខ្ញុំមកញ៉ាំ collagen មកបេឡាបងបងមើលសិនអូឆ្ងាញ់ណាស់អ្នកគ្នារត់ហត់អញ្ចឹងហើយញ៉ាំជាមួយ collagen មកបេឡាទៀតឆ្ងាញ់ហ្មងនិយាយរួមទៅ collagen មកបេឡាញ៉ាំតិចតិចអញ្ចឹងបាត់ហត់ហើយបាត់សុខភាពល្អហើយបាត់ស្បែកស្អាតទៀតអ្នកគ្នានេះបើសិនជាបងបងណាចង់បាន collagen យកទៅលក់បន្តឬក៏យកទៅញ៉ាំអីបងបងអាចតាក់ទងតាម page របស់ខ្ញុំមែនសិននៅខាងក្រោមនឹងបានហើយសម្រាប់បងបងណាដែលមានស្បែកស្ងួតខ្មៅក្រិនពីកំណើតអីហ្នឹងបងបងអាចនឹងសាកប្រើជាមួយ collagen មកបេឡាមកធានាថាបានរសជាតិឆ្ងាញ់ហើយសុខភាពល្អទៀតហើយពេលដែលយើងញ៉ាំទៅជួយស្បែកយើងភ្លឺថ្លាចេញមកពីខាងក្នុងមានសំណើមអាឡងចង់ជះជាងព្រះអាទិត្យ10ទៀតអ្នកគ្នាអើយហើយសម្រាប់បងបងណាអើយច្រឡំសម្រាប់បងបងណាដែលចង់បាននេះ collagen មកបេឡានេះញ៉ាំទៅវាធ្វើឲ្យយើងមិនឈឺទុកកាពះអេធ្វើទុកកាពះឈឺទុកកាពះអ្នកគ្នាអើយធ្វើទុកកាពះទេញ៉ាំទៅអូយថាអារម្មណ៍ស្រស់ស្រាយតែម្ដងអ្នក